ខ្ញុំនឹងដើរញ៉ាំម្ហូបថៃឲ្យបាន10មុខចង់ដឹងថារសជាតិបែបណាអ្នកទាំងគ្នាកុំភ្លេចតាមដានដល់ចប់ណា លើកទី1បានរួចមួយមកយកផ្លែទៀត ជ្រាបសួរសួស្តីអ្នកទាំងគ្នាថ្ងៃនេះផងដែរខ្ញុំនឹងមកដើរញ៉ាំម្ហូបឲ្យបាន10មុខនៅប្រទេសថៃក្នុងរយៈពេលត្រឹមតែមួយយប់ចង់ដឹងថាខ្ញុំដើរញ៉ាំអីគេខ្លះកុំភ្លេចតាមដានទាំងអស់គ្នា ទឹកឆ្ងាញ់បងទេមកសាកភ្លក់ជាមួយនឹងមឹករស់ เธอและฉันเป็นใครทำไม រស់វិញ ฉันไว้คิดว่าฉันไม่ได้พอแต่ให้ฉันต้องทนรอมีวันนั้นได้มีสักคนมีสักทีถ้าคิดว่าสุดท้าย នេះណៃរសជាតិវាយ៉ាងណាបងអាវ៉ាវលើកទី1បានរួចមួយ បន្ទាប់ពីញ៉ាំមឹករស់ហើយខ្ញុំក៏មកកំងជាមួយនឹងម្ហូបដែលគេពេញនិយមញ៉ាំនៅប្រទេសថៃណា ញ៉ាំជាមួយនឹងកំពុងលោលោណាស់ទៅយើងដាក់ជាមួយនឹងកំពុងលោអត់មកយកផ្លែទៀតអាគេក៏ឡុកទៅខាងไหนវិញឡុកវិញទៅហ្នឹង ហើយម្ហូបដែលខ្ញុំកំពុងញ៉ាំហ្នឹងគឺជាម្ហូបដែលខ្ញុំចូលចិត្តជាងគេមានអារម្មណ៍ថាវាប្លែកមាត់វាធំរៀងកពើកពើម្ទេសជូរជូរប្រៃប្រៃឆ្ងាញ់មែនតើបន្ទាប់ពីញ៉ាំអស់ហើយខ្ញុំក៏បានហៅជាមួយនឹងមុខម្ហូបពីរមុខទៀតអ្នកទាំងអស់គ្នាតំណងខ្លាំងមែនតើហ្មងហើយសម្រាប់មុខម្ហូបនីមួយៗខ្ញុំសូមឲ្យរ៉េត5លើ10ដោយសារតែរសជាតិវាអត់សូវជាឆ្ងាញ់អីណាស់ណាទេ ហ្នឹងហើយរសជាតិវាប្លែកក្នុងនោះក៏ថាពេលវាស្ករស្រួយស្រួយអត់ស្រួយហ្នឹងតែមកជូរហ្នឹងវាជូរជូរផ្អែមតែដាក់ផាត់អីបើគេយកអាហ្នឹងដាក់ស្ករនេះដែរតែចូលហ្នឹងវាជូរហើយស្ករនោះវាផ្អែមពេលដាក់ហ្នឹងវាត្រូវគ្នាចង់សាកអាឡឹក បន្ទាប់ពីខ្ញុំបានញ៉ាំអីរួចរាល់អស់ហើយឥឡូវយើងមកសាកជាមួយនឹងទឹកផ្លែឈើក្លុករបស់ស្រីស្អាតនេះមួយមកខ្ញុំឃើញគេល្បីទៅញ៉ាំកន្លែងគាត់ច្រើនណាស់ណាអ្នកទាំងអស់គ្នា មានអីឆ្ងាញ់ហើយដល់5លើ10រសជាតិវាអត់និយាយទៅវាអត់សូវអីណាស់ណាទេវាមកល្ងតែកន្លែងគេល្បីចឹងគេដាច់ហើយគេស្អីស្អាតចឹងណា បន្ទាប់ពីការដើរភ្លក់ម្ហូបអស់ជាច្រើនមុខហើយខ្ញុំក៏អត់ទាន់អស់ចិត្តជាមួយនឹងការដើរភ្លក់ម្ហូបរបស់ប្រទេសថៃដែរហើយនេះគឺជាមឹកអាំងនៅ China Town ឃើញកន្លែងគាត់លក់ដាច់ខ្លាំងណាស់ណាខ្មែរយើងទៅទិញកន្លែងគាត់ញ៉ាំច្រើនណាស់ណាបន្ទាប់ពីការដើរញ៉ាំអីហើយខ្ញុំក៏ភ្លេចជាមួយនឹងការថែទាំសក់របស់ខ្ញុំដែរអ្នកទាំងអស់គ្នាហើយសម្រាប់ការថែទាំសក់របស់ខ្ញុំគឺខ្ញុំជ្រើសរើសជាមួយនឹងសាប៊ូឡាតួសម្រាប់អត្ថប្រយោជន៍របស់សាប៊ូនេះផងដែរគឺវាជួយជំរះជាកខ្វក់នៅគល់សក់របស់យើងជួយបណ្ដុះសក់ជួយឲ្យសក់យើងទន់អាឡូអាឡូមានទម្ងន់អ្វីដែលកាន់តែពិសេសទៀតនោះគឺវាជួយព្យាបាលសក់សពងសក់ស្អិតសក់ឆាប់ឡើងព្រេងអ្នកទាំងអស់គ្នាអាចសង្កេតមើលក្នុងវីដេអូនឹងបានបន្ទាប់ពីការកាក់សក់របស់ខ្ញុំហើយគឺវាអត់មានជ្រុះសក់សូម្បីតែមួយតសៃអានេះគឺជាលទ្ធផលបន្ទាប់ពីការកាក់សក់របស់ខ្ញុំគ្រាន់តែធ្វើការផ្លុំតិចៗគឺអាឡូអាឡូតែម្ដង។